ំឈប់ទៅថតរូបនោះអង្គតែបងក៏និយាយជាមួយវិទ្យាថាថតសតអុយស្រាអានោះពីរថ្ងៃថតសតអុយពីពេលសតពីពេលបាក់អុយមកអើមក5 10នោះ4 10 5 10កាមេរ៉ានេះនៅរត់នេះអាកូនស្វាเนี่ยเนาะมันเอิ่มแต่ที3ตุ๋นขนาดนี้พวกถอดแกตัวบันเอ็มแมนพวกอันนี้ถอดตาบันจีดถอดตรับตรับกี่ประเทียมทำหัวถอดตรับตรับบันเอ็มទៅលក់ជីមឈប់ទៅនេះបាទចាក់មើលស្វាចេះពីដល់ដល់ប៉ុណ្ណឹងអីស្វាចេះជីអីស្វាភ្លឺលក់ចេះជីតែលក់អង្គរមួយភេទអស់លីដល់អង្គរឯកលិចវិយ៉ាន់ស្វាចេះជី
អស់ទៅណាលុយលុយណាស្មានលុយណាញ៉ាំឡែកឃើញចឹងវាចៃអីថតជាមួយបានវីដេអូច្រើនក្រឿនកុំលុបតោងអញវិញខ្ញុំខ្ជិលបោកខោទៀតអើយអូចាំទៅដល់នេះវាបែកដែរបែកបោកកានដាក់ទីខ្ញុំពេញទៅគាត់ទៅចេះដែរចូលមើលមកថតស្វាអង្គុយនឹងផ្លូវរួយឡានមកជិតគេខមមិនដាក់រូបខឹងរូបអីឡាថតជិតអង្គុយនឹងផ្លូវទៅកឡាននេះបើជិតថាខឹងទៅយើងធ្វើកាធើទៅខមមិនកាន់តែច្រើនជីកាន់តែច្រើនកាន់តែឆាប់ខូច